កំណើននៃការប្រើប្រាស់និងសមត្ថភាពស្វ័យប្រវត្តិកម្មរបស់បញ្ញាសិប្បនិម្មិតហៅកាត់ថា AI បាទកាន់តែមានការកើនឡើងបាទជាហេតុធ្វើឲ្យអ្នកជំនាញមានការបារម្ភហើយកំពុងតែជំរុញឲ្យអង្គការសហប្រជាជាតិ UN នឹងកំណត់ឲ្យបានច្បាស់លាស់នៅមូលដ្ឋានគ្រឹះរបស់វាដើម្បីលើកកម្ពស់ការគ្រប់គ្រងលើវិស័យដែលកំពុងមានការរីកចម្រើនយ៉ាងឆាប់រហ័សមួយនេះបាទអ្នកជំនាញបានលើកឡើងថាការកំណត់មូលដ្ឋានគ្រឹះច្បាស់លាស់គឺចាំបាច់ណាស់ត្រូវតែធ្វើមុនពេលបាទបញ្ញាសិប្បនិម្មិត AI លែងអាចគ្រប់គ្រងបាននេះបើតាមការចេញផ្សាយដោយសារព័ត៌មាន AP បាទបន្ទជនទីគ្រប់នឹងទីមេត្រីបាទក្រុមអ្នកជំនាញនៃអង្គការសហប្រជាជាតិដែលជាស្ថាប័នកំពូលរបស់ពិភពលោកបាននិយាយនៅថ្ងៃប្រហោះថាអភិបាលកិច្ចឬគ្រប់គ្រងបើជាសកលលើបញ្ញាសិប្បនិម្មិតបាទ AI ចាំបាច់ត្រូវតែមានហើយបាទហើយបានជំរុញឲ្យបាទអង្គការសហប្រជាជាតិកំណត់មូលដ្ឋានគ្រឹះបាទគេថាជាសកលតែម្ដងដើម្បីគ្រប់គ្រងបច្ចេកវិទ្យាបាទដែលមានការរីកចម្រើនយ៉ាងឆាប់រហ័សមួយនេះបាទនៅក្នុងរបាយការណ៍បាទគណៈកម្រាស់100ទំព័រនេះបាទក្រុមអ្នកជំនាញបាននិយាយថា AI កំពុងផ្លាស់ប្ដូរបាទពិភពលោកហើយបាទដូច្នេះអង្គការសហប្រជាជាតិចាំបាច់ត្រូវតែបើកទំព័រប្រវត្តិសាស្ត្រថ្មីនៃវិទ្យាសាស្ត្របាទដើម្បីធានាគ្រប់គ្រងនិងប្រសិទ្ធភាពនៃដំណើរការរបស់បាទ AI មួយនេះក្នុងគោលបំណងបាទគណៈរសាការបង្កើនល្បឿននៃកំណើនសេដ្ឋកិច្ចនឹងឲ្យមានតុល្យភាពបាទប្រសិទ្ធភាពបាទក្រុមអ្នកជំនាញបានលើកឡើងទៀតថាដើម្បីធានាឲ្យ AI បាទអាចคล้ายជាយន្តការដែលផ្ដល់បាទផលប្រយោជន៍សម្រាប់សង្គមឲ្យស្មើគ្នាបាទមិនមែនបានតែទៅលើក្រុមប្រទេសឬក្រុមហ៊ុនឬបុគ្គលមួយក្តាប់តូចការកំណត់បក្រមមូលដ្ឋានគ្រឹះនៃ AI ពាក់ព័ន្ធនឹងផលប្រយោជន៍ក៏ដូចជាសន្តិភាពនិងបក្រាសន្តិសុខបាទមនុស្សជាតិគឺជារឿងចាំបាច់ណាស់ចាំបាច់បំផុតបាទត្រូវតែមានការរិះគិតធ្វើវាឲ្យបានល្អិតល្អន់ជាទីបំផុតបាទក្រុមអ្នកជំនាញបាទគេថាបានអះអាងទៀតថាបាទបានជំរុញឲ្យអង្គការសហប្រជាជាតិ UN បង្កើតបាទគេថាក្រុមអ្នកវិទ្យាសាស្ត្រអន្តរជាតិបាទស្ដីពី AI ដើម្បីបង្កើតការយល់ដឹងជាសកលតែម្ដងអំពីសមត្ថភាពនិងហានិភ័យរបស់វានិងការសន្ទនាបាទជាសកលស្ដីពីអភិបាលកិច្ច AI នៅអង្គការសហប្រជាជាតិដើម្បីធានាការគោរពនឹងការការពារគោលការណ៍សិទ្ធិមនុស្សនិងច្បាប់អន្តរជាតិជាពិសេសនៅក្នុងក្រមប្រទេសកំពុងមានការអភិវឌ្ឍតែម្ដងបាទនៅក្នុងចំណោមប្រទេសសមាជិករបស់អង្គការសហប្រជាជាតិបាទចំនួន193ប្រទេសបាទគឺមានតែប្រទេសចំនួន7ប៉ុណ្ណោះដែលនិយាយនឹងពិភាក្សាគ្នាអំពីគំនិតផ្ដួចផ្ដើមបាទគំនិតបាទផ្ដួចផ្ដើមអភិបាលកិច្ចលើប្រព័ន្ធ AI នេះស្របពេលដែលបាទប្រទេស118បាទផ្សេងទៀតបាត់សំលេងឈឹងតែម្ដងបាទលោក Antonio Guterres ដែលជាអគ្គលេខាធិការអង្គការសហប្រជាជាតិបានដឹងថាដើម្បីសម្របសម្រួលនិងលើកកម្ពស់បការតស៊ូមតិអំពី AI នេះលោកបានតែងតាំងស្ថាប័នបព្រឹក្សាមួយបកាលពីខែតុលាឆ្នាំមុនលោកបានបន្តទៀតថាសកម្មភាពសម្របសម្រួលនិងគ្រប់គ្រង AI គឺជារឿងចាំបាច់ណាស់ដើម្បីរក្សានិងទប់ស្កាត់នៅការគម្រាមកំហែងពី AI មុនពេលវាវិវត្តទៅរកសម័យកាលនៃអសមត្ថភាពរបស់មនុស្សបាទរបស់មនុស្សអសមត្ថភាពបាទក្រុមមនុស្សជាតិលើការគ្រប់គ្រងបាទក្រាបញ្ញាសិប្បនិម្មិតបាទ AI នេះបាទនៅពេលនេះបាទសហភាពអឺរ៉ុបបាទគឺគេបានកំណត់បាទក្រា
ក្របខណ្ឌច្បាប់បាទក្នុងការគ្រប់គ្រង AI រួចរាល់ហើយហើយក៏បានចូលជាធរមានមកតាំងពីថ្ងៃទី1ខែសីហាបាទឆ្នាំមុនមកម្លេះបាទក្រៅពីក្រមប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿនបាទទាំង20នៅលើពិភពលោកបានយល់ព្រមបង្កើតគោលការណ៍ណែនាំសម្រាប់ការអភិវឌ្ឍបក្រាបញ្ញាសិប្បនិម្មិតដោយអំពាវនាវឲ្យមានការប្រើប្រាស់ AI ប្រកបដោយសិលធម៌តម្លាភាពនិងគណនេយ្យភាពជាមួយនឹងការត្រួតពិនិត្យឲ្យបានល្អិតល្អន់និងការអនុលោមតាមច្បាប់ឯកជនភាពនិងសិទ្ធិមនុស្សបាទជាសំខាន់បាទ